ตาเนี่ยเฮียนได้เต้บ่าวบรรทุบจูได้เนี่ยกำปงสนะเนื้อมีนดำไหลเท่าคอธรรมดาหายรอมองปีรวมลงอัตริตแต่งแต่ลือสมเลงเกาะเก๋จึงแจ้งปีลือกบาดำเนยระบอบเนี่ยนี่ชีสัยเรื่องปิดดอรุนทดนึกนงบรรทุบใบรอยหาสบุญสู้สได้ประโยชน์แต่งออกเนี่ยเรียไตรนี้ยังขย่มสมนอมอารมณ์บองปะโอนหมกจวบหนึ่งสัยเรื่องอาจกำบังมุ้ยได้หนึ่งทว่าเอาเนี่ยปรือกบาลบาซะนึกนงพเทจูจากโบราณมุ้ยกันไหลกันดาวตีกรงพนมปิงเรื่องราวดอรุนทดนี้บานจับดามล้างเนเปได้ยุบชนมาเนี่ยบานสำรัจจัดจูบรรทุบใบรอยหาสบุญกลมต้อนอาลโอครุมหลงเพราะสันบานเนี่ยมันจองจูบประเทศเรื่องราวหัวจัดโดยยุบชนมาเนี่ยนี้ตาเมียนอาจกำบังเอาไว้คลาและคล้วนในกราวเกรเชอปุกพอยรกเบาะสายแต่งออกนี้ขนงเรื่องบรรทุบใบรอยหาสบุญรถเดวซาบานเชียนโจหมกดอลตีกรงพนมเป็นแต่งมูลเตอร์บานกรบดันดอบแต่ดอยเต้ไม่ปอประเภทนั่งดำเนาะเพลียงได้ทะเลจ่อหมกมันใจดัดขนมจำเนามันนุ่มมันนี้ได้กำปงทวยดำน้าขวัดแขวงเมียนยูบจนมันเนี่ยชมูเซลากำปงแต่ดาวโดยเพียบหอดเหนื่อยได้มาข้างการชัดจากมวยรีไอได้มาข้างเทียดการตุรศัพท์ได้ดาวรกมือพระสัญญาบรรทุบจูลเซลาคือจิตเซอร์นิสัชนำตีปีได้เติบแต่พลักโดมอปีแคดได้สระยามวยดำใบบรรโตการศึกษาในสกอวิชิไลทมวยขนมริทนีโดยซาแต่จีบเพียบครัวซาขวักคัดหนึ่งจ้องช่วยสำราญตกลงบ้าระบอบปุกมาได้เสลาบานจำนายเปลจุดมวยสัปดาห์หายดำใบดาวรกบรรทุบสนะเนินน้าได้เมียนดำไหลเท่าบ่มพดบนใต้ตีกรงดอซีวิไลนี้มันเงียเมียนกันไหลเท่าสำหรับเนี่ยกรอกซัดโดยจีกอดไหลดาวจอดาหลังระหดดอเชิงแต่งปีจับดามรุยสระปนเสลากบานวงเวงเพลย์โจมักดอดำบอลกัดจงในเพลย์ลมมวยได้เมียนสะเพียบสงบสงัดข้อปีเพียบอูอ้อขังไกลในตีนุเมียนอาเกียจากโบราณมวยกำปูใบจวนได้เมื่อเตอปีมุนประหายจีสันทาเกียขนาดโต๊ดหรือจีอาพาร์ตมันจ้าตั้งปีสมัยมุนจึงแจ้งอาเกียแต่งมูลเมียนสไลปอขมาดงรงจิตรีไอทนำปอเลื่องได้เลียปีขังไกลกับบานระเบาะทะเลหมกได้สเตอร์ตายแต่งอ้อบังการบานจิตตะเพียบมวยดอกกูไอคล้ายคอพลายปีอาเกียตุ่มเนิบเนื้อจมวิญนุเนื้อขังมกจระโจลเมียนพระเชือปกมวยเสธาเมียนบรรทุบจูลดำไหลสมรุมเซลามันรงจำอยู่แล้วกอดบานดาวโจตะซูนอมบรอจำนักมันเนี่ยได้จีเนะเมื่อกาเขาเตอร์เนตีนุบรอจำนักมันเนี่ยนุ่มเมียนในสละตึกหมกสงุดหดแห้งนึ่งมันเซอร์นิเยสได้จราลอยเนื้อเปได้เซลาสู้รบบรรทุบได้เท่าบอมพดบรอจำนักนุบานสำลังเมื่อมุกเซลาจงปีกบาตัวจงเชิงรุ่ยนิเยได้สำเร็จอ้อทามินเนื้อซอบรรทุบมวยจงกรอยเก็บบังอ้อในจวนติใบคือบรรทุบเหล็กใบรอยหาสบุนบรรทุบนั่งทมตุลีเมียนบังอุ้ยเมียนแกรเมียนปุกสลับปนใต้ดำไหลระบอบเวียคือตรำแต่เปะกันด้านในบรรทุบโดยเตยเตี้ยแต่ปนนกบ่ไอ้มันประกันเรื่องจ้าหรือเรื่องราวปีมนเตไออาโจเมื่อบานเนเปบานลือทาดำไหลเท่าเชียงบรรทุบโดยเตยระหดดอแต่เปะกันด้านเสลาเมียนอารมณ์เตยออจิคลังระหดพลิกกิดปีไฮพอลท้าไฮดไว้บานเชียบรรทุบละออแบบนี้ใบจิกเมียนเนี่ยจูลหอยเมียนดำไหลเท่าข้อธรรมดาแบบนี้ตัววิญเซลาบานดาวตามบรอจำนักนุ่นลังแต่จวนตีใบจนดาวเชยจ้าหรือโซตายสำเร็จกระรอเป้ได้เชิงจวนเลยเป็นมวยเพลย์ดาวในจวนตีใบเมียนเพียบมังเงิดสลบตัวใบจะเป็นไงตรองก็ได้โปรแต่ผลลือเปรอะติดมันอาจจะโจมกดอลลอยจำนายไอคจอลอากาศวิ่งคือทมคลันปูหนึ่งคลันซ้ำโดยจะมีระบบหาไว้มาย่างโจกจอมแต่ดอยตึกจะอยู่ชนะหมกหายเนื้อเปทเวียบรรทุบเหล็กใบรอยหาสบุนเตอร์บานบากหลังเซลาบานเคยบรรทุบมวยได้มีตุ่มหมทมหรือม้มมีนเกรเชอร์จ่ามวยเนื้อกันดาบรรทุบมีนโตเรียนมวยเนื้อกระบายบังอุยกันเจาะได้เมื่อเตอร์ขังกร้าวเคยแต่ไม่เชอร์ทมเบาระวิดตัวใบจะมีนทุลีได้หอยสมปงหนึ่งมีนสบายปิงดอกเป็นปีดานก็ได้ก็เซลากระทาเวียนเนื้อแต่เชื่อกันไลน์ดอลล์สำหรับรูปกอดบานโยนโปรมจอกกิจสัญญาหนึ่งบองประเกาะเพลียมรุ่ยก็จับดามเรือกาตาบสมเด็จบองเปียหนึ่งเสียเพอโจมขนมบรรทุบโดยมีนจัดสังคมอย่างหมดม้อมจมพูชีวิตไม่ในขนมที่กรงนี้บรรทบปีบ้านจำนายเป็นมวยรัสเซียดำใบบอสมอาร์จุดเลี้ยงบรรทุบระหดดอมีนสเพียบสะอาดบาดเซลาก็มีอารมณ์ทางการแต่สระลันบรรทุบทำไมนี่คลังหลังตู้ชี้ยังนาก็ได้เอาไว้ได้ทั่วไอ้กอดมันเซอร์สรูจัดนู่คือรอดเป้ได้กอดดาวเจนแต่ขังกลางดำใบดองตึกหรือแต่เต็งไอวันกอดแต่งแต่เคยเนี่ยรู้เนอบรรทุบกระบายค้างสำลังมือหมอกกอดโดยสายพเนจจำไหลคลาสสำลังมือโดยกระไดอันนัดคลาเตียสำลังมือรุ่ยกอกสักซิวขี้รุ่ยกอประยับดาวโจบรรทุบจะเศร้าจัดชึงบนซอตุกแต่เพียบเงืองชงอดอเซลามันในไอยุบดำบงบานเชียนโจมกดอลมองประหายจะดอกมือยุบตีกรงแต่งมูจับดามสงัดจงอมเมฆในแต่บรรทอทะเลเพลี้ยงรนเตะบันกระหึ่มในภายในขังกร้าวแจกปนลื้อปอคิ้วโจมกตามบังอุ้ยกันเจาะจิญหยอบเสลาองคุยเรียนโซดในไอตัวเรียนกระบายบังอุ้ยระหดดอมองจัดดอกปีอัตเรียดในแต่งปีระบบกอดจับดามทั้งนั้นสระวังขลังกอดก็สำหรับจัดบัดสิบเพิดาวเตะบัดเพลิงรุ่ยก็ล้างเตะเด็กเลือกเกรเชอจากนุกโดยติ้งพุยมกดันดอบจัดตรมตรุงในขนมเพียบงงเงิดสลบเสลาบานลงลุแต่ขนมดำเนกบานมวยสันตุถมสลับแต่เนื้อเมาประหายจีปีรวมลงอัตเรียดเซลาเตอพเนี่ยดังครูลังวิ่งแต่งอารมณ์ปรื้กบ้าอย่างขลังบรรทุบแตงมูสลับแต่จอตระเจาะคอปีทอมดาตระเจาะระหดดอกกอดไอดอกดังห้ามเจนหมอกจีบไซสอบสอดเพลียมนุสำเร็จจำไหลมุ้ยบานลอนลือหลังกริดวิจิสำเร็จโดยฉบับล้อลือโซโดยจิมีนนามันเนี่ยกำปงแต่ยกกระเจาะได้ดอกเว้นหนึ่งเริงม้อมหมอกเก้าในเลยจนเจียงเชยจ้าในกระบายดำเนกระบอกกอดจอมแต่มาดองเ
សេឡាខំប្រឹងទប់ដង្ហើមភ្នែកបើកធំសម្លឹងមើលទៅលើជញ្ជាំងប៉ុន្តែដោយសារតែបន្ទប់ងងឹតពេកគាត់មើលមិនឃើញអ្វីទាំងអស់សំឡេងកោសជញ្ជាំងនោះកាន់តែខ្លាំងឡើងនិងលឿនឡើងស្លែងពីក្បាលគ្រែរាលដាលទៅជញ្ជាំងខាងឆ្វេងរួចក៏រាលដាលទៅជញ្ជាំងខាងស្ដាំដូចជាមានរបស់ម្យ៉ាងកំពុងតែវាក្រវែលជុំវិញខ្លួនរបស់គាត់សេឡាព្យាយាមលួងចិត្តខ្លួនឯងថាវាប្រហែលជាសំឡេងសត្វកណ្ដុរឬសត្វល្អិតខាំកោសឈើចាស់ៗតែប៉ុណ្ណោះគាត់បានបិទភ្នែកទាំងសងខាងរួចទាញភួយមកគ្របជិតក្បាលបំរុងនឹងដេកបន្តប៉ុន្តែសំឡេងកោសជញ្ជាំងនោះបានស្ងាត់ទៅវិញជំនួសមកវិញនៅសំឡេងថ្មីមួយទៀតដែលធ្វើឲ្យបេះដូងរបស់គាត់ស្ទើរតែលោតចេញមកក្រៅទ្រូងដុកសំឡេងនោះលាន់ឮចេញពីខាងក្រៅបង្អួចកញ្ចក់សេឡាបានដកភួយចេញយឺតរួចក្រឡេកភ្នែកទៅមើលចំបង្អួចកញ្ចក់នៅពេលនោះពន្លឺរន្ទះបានបាញ់ភាយឡើងមួយវក់ធ្វើឲ្យគាត់បានឃើញទិដ្ឋភាពមួយដ៏រន្ធត់បំផុតក្នុងឆាកជីវិតនៅខាងក្រៅបង្អួចនៃជាន់ទី3ដែលគ្មានរានហាលនិងគ្មានទីទប់អ្វីទាំងអស់មានស្រមោលមនុស្សស្រីម្នាក់ស្លៀកពាក់ឈុតពណ៌សហិរហុយសក់វែងអន្លាយប៉ៅរញ៉េរញ៉ៃតាមខ្យល់កំពុងតែឈរអណ្ដែតត្រដែតលើអាកាសមុខមាត់របស់នាងមានសភាពស្លេកស្លាំងដូចខ្មោចស្លាប់ជាច្រើនខែភ្នែកទាំងសងខាងលៀនចេញមកក្រៅយ៉ាងគួរឲ្យខ្លាចហើយមានឈាមខ្មៅរាវហូរស្រក់ចុះមកតាមផ្ពាល់នាងកំពុងតែយកក្បាលរបស់នាងមកបោកទង្គិចនឹងកញ្ចក់បង្អួចយឺតដុកខណៈពេលដែលមាត់របស់នាងបើកឡើងបញ្ចេញសំឡេងសើចខ្សឹបខ្សៀវល្វើយថាបើកទ្វារឲ្យខ្ញុំផងបើកទ្វារឲ្យខ្ញុំចូលទៅផងហេសេឡាភ័យពេករហូតដល់ខ្លួនប្រាណទាំងមូលរឹងកំប្រឹងមិនអាចសូម្បីតែស្រែកឬកម្រើកកំរាមដៃបានគាត់បានត្រឹមតែដេកញ័រទៅទ្រើកនៅក្រោមភួយទាំងបែកញើសចូលខ្លួនទោះបីជាអាកាសធាតុត្រជាក់ខ្លាំងក៏ដោយព្រលឹងរបស់នាងបានមកឈរអណ្ដែតលងបន្លាចបែបនេះរហូតទាល់តែចិត្តភ្លឺទើបស្រមោលនោះរលាយបាត់ទៅក្នុងភាពងងឹតនិងសល់ទុកឲ្យសេឡាដេកភ័យរហូតដល់ទន់ដៃទន់ជើងលុះព្រឹកឡើងពន្លឺព្រះអាទិត្យបានជះចូលមកក្នុងបន្ទប់ធ្វើឲ្យក្តីរន្ធត់កាលពីយប់មិញបានធូរស្រាលបន្តិចសេឡាបានដើរចុះមកខាងក្រោមទាំងទឹកមុខស្លេកស្លាំងនិងមានរង្វង់ភ្នែកខ្មៅដៅព្រោះតែមិនបានដេកពេញមួយយប់ដោយសារតែមិនអាចលាក់ទុកក្តីងឿងឆ្ងល់និងភាពភ័យខ្លាចតទៅទៀតបានគាត់ក៏បានសម្រេចចិត្តដើរទៅរកអ្នកមីងម្នាក់ដែលបើកហាងលក់បាយក្បែរនោះដើម្បីសួរនាំរឿងរ៉ាវនៅពេលដែលអ្នកមីងម្ចាស់ហាងបាយបានឃើញមុខសេឡាគាត់បានដកដង្ហើមធំរួចនិយាយថាក្មួយប្រុសយប់មិញឯងជប់ជើងខ្លាំងហើយមែនទេមីងចង់ប្រាប់ឯងតាំងពីម្សិលមិញម្លេះប៉ុន្តែខ្លាចតាកែវមើលការខុសត្រូវអាគារនោះគាត់ខឹងបន្ទប់លេខ354ហ្នឹងកាលពី3ឆ្នាំមុនមានរឿងរ៉ាវដ៏ឃោរឃៅមួយបានកើតឡើងមាននារីម្នាក់ជាអ្នកធ្វើការរោងចក្រនាងបានជួលបន្ទប់នោះរស់នៅម្នាក់ឯងថ្ងៃមួយមានជនខិលខូចបានលួចចូលទៅក្នុងបន្ទប់រួចធ្វើបាបនាងរហូតដល់នាងបាត់បង់ជីវិតយ៉ាងអយុត្តិធម៌អ្វីដែលជួចចត់នោះគឺជនល្មើសបានញាត់សពរបស់នាងលាក់ទុកនៅក្នុងប្រអប់ឈើក្រោមគ្រែដេកនោះរួចរត់គេចខ្លួនបាត់ជិតមួយសប្តាហ៍ក្រោយមកទើបអ្នកជិតខាងធំក្លិនស្អុយរួចក៏ហៅប៉ូលីសមកបើកទ្វារមើលចាប់តាំងពីពេលនោះមកព្រលឹងរបស់នាងមិនទៅណាឡើយនាងតែងតែចេញមកលងបន្លាចអ្នកដែលចូលទៅស្នាក់នៅទីនោះរហូតគ្មានអ្នកណាហ៊ាននៅបានលើសពី2យប់ឡើយតើក្មួយឯងចង់រើចេញទេមីងជួយរកកន្លែងថ្មីឲ្យសេឡាអង្គុយស្ដាប់ទាំងចិត្តក្តុកក្តួលផងនិងខ្លាចផងនៅក្នុងចិត្តរបស់គាត់ពិតជាចង់រើចេញភ្លាមណាស់ប៉ុន្តែនៅពេលដែលគាត់លូកដៃទៅស្ទាបកាបូបលុយគាត់ក៏នឹកឃើញថាលុយទាំងអស់ដែលគាត់មានគឺបានបង់ជាប្រាក់កក់និងថ្លៃជួលផ្ទះអស់ទៅហើយប្រសិនបើរើចេញពេលនេះគាត់នឹងគ្មានលុយទៅកក់កន្លែងថ្មីហើយក៏គ្មានលុយសម្រាប់ទិញបាយហូបឬបង់ថ្លៃសាលាដែរភាពក្រខ្សត់និងការតស៊ូក្នុងជីវិតបានធ្វើឲ្យសេឡាខំថ្មិញរួចនិយាយទៅកាន់អ្នកមីងនោះវិញថាមិនអីទេមីងខ្ញុំមិនរើចេញឡើយខ្ញុំគ្មានលុយទេបើត្រូវស្លាប់ព្រោះខ្មោចលងនិងស្លាប់ព្រោះអត់បាយខ្ញុំសុកចិត្តប្រថុយជាមួយខ្មោចចុះយប់ទី2បានឈានចូលមកដល់លើកនេះសេឡាមិនបានដេកឡើយគាត់បានរៀបចំចិត្តគំនិតឲ្យបានរឹងមាំរួចដកទូរស័ព្ទដៃមកបើកកាមេរ៉ារងចាំមើលសកម្មភាពគ្រប់យ៉ាងម៉ោង2អាត្រៀតមកដល់ម្ដងទៀតបន្ទប់ទាំងមូលស្រាប់តែស្ងាត់ជ្រងំគ្មានសំឡេងកោសជញ្ជាំងហើយក៏គ្មានសំឡេងបោកក្បាលនិងបង្អួចកញ្ចក់ដែរប៉ុន្តែសេឡាមានអារម្មណ៍ថាគ្រែឈើដែលគាត់កំពុងតែអង្គុយនោះស្រាប់តែកើនកម្ដៅឡើងខុសធម្មតារួចក៏មានសំឡេងទឹកហូរស្រក់ចុះមកដីតក់សេឡាបានទាញពិលមកបើកជះពន្លឺចុះទៅលើកម្រាលឥដ្ឋស្រាប់តែគាត់បានឃើញវត្ថុរាវពណ៌ក្រហមច្រាលធំក្លិនឆ្អាលអណ្ដែតឡើងពេញបន្ទប់វាគឺជាឈាមស្រស់កំពុងតែហូរច្រាលចេញពីក្រោមគ្រែបន្តិចម្ដងរហូតជិតដក់ជើងគ្រែទាំង4ដោយក្តីហត់នឿយណាមួយខឹងព្រោះតែមិនបានដេកពីយប់ពេញហើយណាមួយគិតថាខ្លួនឯងគ្មានអ្វីត្រូវបាត់បង់ទៀតឡើយសេឡាបានទម្លាក់ខ្លួនចុះទៅលើកម្រាលឥដ្ឋរួចអោនមុខមើលទៅក្រោមគ្រែទាំងកំហឹងពេញទំហឹងនៅក្រោមគ្រែឈើងឹតស្លុបនោះសេឡាបានប្រទះឃើញទម្រង់មុខមនុស្សស្រីម្នាក់កំពុងតែដេកផ្អៀងមកចំហៀងមុខមាត់របស់នាងមានសភាពស្អុយរលួយសាច់របកចេញឃើញឆ្អឹងភ្នែកទាំងសងខាងឡើងក្រហមងាំងដូចភ្លើងរន្ទះកំពុងតែសម្លឹងចំមកមុខរបស់សេឡាទាំងបញ្ចេញធ្មេញចង្កូមវែងគួរឲ្យខ្ពើមរអើមនិងរន្ធត់បំផុតជំនួសឲ្យការរត់ស្រែកយំឬសន្លប់បាត់ស្មារតីដោយមនុស្សទូទៅសេឡាដែលកាលពីមុនជាមនុស្សខ្លាចខ្មោចដែរនោះពេលនេះដោយសារតែភាពហត់នឿយខ្លាំងពេករហូតធ្វើឲ្យខួរក្បាលរបស់គាត់លែងដឹងពីភាពខ្លាចរអាហើយគាត់បានសម្លឹងមើលចំភ្នែកក្រហមងាំងរបស់ខ្មោចស្រីនោះរួចដកដង្ហើមធំមុននឹងស្រែកកំហកទៅនាងទាំងទឹកមុខស្មើធេងនិងសម្លេងយ៉ាងខ្លាំងថាណែនាងកំឡោះមេម៉ាយអើយមិនបាច់មកធ្វើភ្នែកក្រហមលៀនភ្នែកលៀនអណ្ដាតដាក់ខ្ញុំទេខ្ញុំដឹងហើយថានាងស្លាប់ទៅទាំងអយុត្តិធម៌ហើយខ្ញុំក៏អាណិតនាងខ្លាំងណាស់ដែរប៉ុន្តែនាងត្រូវដឹងណា
ខ្ញុំគ្រាន់តែជាសិស្សក្រីក្រម្នាក់ដែលមកជួលបន្ទប់នេះដើម្បីរៀនសូត្រតែប៉ុណ្ណោះខ្ញុំមិនមែនជាអ្នកដែលធ្វើបាបនាងពីមុនឡើយលុយទាំងអស់កាក់ចុងក្រោយរបស់ខ្ញុំគឺបានបង់ថ្លៃជួលបន្ទប់នេះអស់ហើយបើបណ្ដេញខ្ញុំចេញខ្ញុំមានតែទៅដេកតាមចិញ្ចើមថ្នល់តែប៉ុណ្ណោះនាងមកលងខ្ញុំពីយប់ពេញធ្វើឲ្យខ្ញុំមិនបានដេកមិនបានពួនបើស្អែកនេះខ្ញុំប្រឡងធ្លាក់តើនាងទទួលខុសត្រូវដែរឬទេខ្មោចស្រីនោះឮសេឡាស្រែកកំហកដាក់ទាំងកំហឹងបែបនេះក៏ស្រឡាំងកាំងបាត់អស់រឹកពីជាខ្មោចចង្រៃនាងកើតមកជាខ្មោចលងមនុស្សរាប់រយដងមិនដែលជួបមនុស្សណាដែលមានចិត្តធ្ងន់ឌឺដងនិងហ៊ានមកស្រែកជេរខ្មោចវិញបែបនេះឡើយភ្នែកក្រហមងាំងរបស់នាងចាប់ផ្ដើមប្រែជាព្រិចដោយក្តីងឿងឆ្ងល់ថ្មិញចង្កូមដែលលៀនចេញមកក៏ព្រមហូតចូលទៅវិញបន្តិចសេឡាឃើញខ្មោចស្រីនោះហាក់ដូចជាព្រមស្ដាប់គាត់ក៏បានបន្តការចរចាទាំងសម្លេងទន់ភ្លន់ជាងមុនបន្តិចយកបែបនេះចុះពួកយើងមកធ្វើកិច្ចសន្យាជាមួយគ្នាបន្ទប់នេះធំណាស់នាងចង់នៅជ្រុងណាឬចង់ដេកក្រោមគ្រែក៏ដេកទៅខ្ញុំមិនដេញនាងឡើយជារៀងរាល់ថ្ងៃសិលឬរាល់ពេលដែលខ្ញុំធ្វើម្ហូបខ្ញុំនឹងរៀបចំបាយទឹកនំចំណីប្រេងម្សៅនិងអុជធូបឧទ្ទិសកុសលជូននាងមិនឲ្យខ្វះចន្លោះឡើយប៉ុន្តែនាងមានលក្ខខណ្ឌមួយគឺចាប់ពីយប់នេះតទៅហាមនាងចេញមកកោសជញ្ជាំងហាមមកបោកក្បាលនិងបង្អួចនិងហាមមកធ្វើឈាមហូរពេញបន្ទប់ទៀតព្រោះខ្ញុំត្រូវដេកពួនដើម្បីយកកម្លាំងទៅរៀនតើនាងយល់ព្រមទេខ្មោចស្រីនោះដេកគិតមួយសន្ទុះនាងនៅម្នាក់ឯងក្នុងបន្ទប់នេះអស់រយៈពេល3ឆ្នាំមកហើយមានតែអ្នកមកជួលរួចក៏រត់ចោលគ្មានអ្នកណាដែលយល់ពីសុខទុក្ខរបស់នាងនិងគ្មានអ្នកណាដែលព្រមអុជធូបសែនបាយទឹកឲ្យនាងដូចជាយុវជនម្នាក់នេះឡើយទឹកមុខដ៏ស្អុយរលួយរបស់នាងចាប់ផ្ដើមប្រែប្រួលបន្តិចម្ដងត្រឡប់ទៅជាទម្រង់មុខមនុស្សស្រីដ៏ស្អាតបាតនិងមានសភាពស្លូតបូតវិញនាងបានងក់ក្បាលយឺតដើម្បីជាសញ្ញាបង្ហាញពីការយល់ព្រមតាមសំណើរបស់សេឡារួចក៏រលាយបាត់ខ្លួនទៅក្នុងភាពងងឹតឯឈាមក្រហមច្រាលដែលដក់ពេញឥដ្ឋក៏ស្រាប់តែរីងស្ងួតបាត់ទៅវិញភ្លាមហាក់ដូចជាគ្មានរឿងអ្វីកើតឡើងសេឡាដកដង្ហើមធំដោយក្តីធូរទ្រូងរួចក៏ឡើងទៅលើគ្រែគេងលក់យ៉ាងស្កប់ស្កល់រហូតទាល់តែភ្លឺចាប់តាំងពីរាត្រីនៃការចរចានោះមកជីវិតរស់នៅក្នុងបន្ទប់លេខ354របស់សេឡាបានប្រែប្រួលទាំងស្រុងខ្មោចស្រីនោះពិតជាគោរពពាក្យសន្យាយ៉ាងខ្ជាប់ខ្ជួននាងលែងចេញមកលងបន្លាចឬបង្កើតសម្លេងគួរឲ្យខ្លាចអ្វីទាំងអស់ចំណែកឯសេឡាវិញក៏ជាមនុស្សរក្សាសច្ចៈដែរឲ្យតែដល់ថ្ងៃសិលឬថ្ងៃដែលគាត់ទិញបានម្ហូបឆ្ងាញ់គាត់តែងតែរៀបចំដាក់ចានតូចមួយដាក់នៅលើតុរួចអុជធូបហៅឈ្មោះនាងមកពិសាជានិច្ចសេឡាថែមទាំងបានដាក់ឈ្មោះឲ្យនាងថារចនាដើម្បីងាយស្រួលក្នុងការហៅរកយូរទៅមិត្តភាពរវាងមនុស្សនិងព្រលឹងខ្មោចក៏បានចាប់ផ្ដើមរីកដុះដាលឡើងបែបប្លែកៗនិងហួសចិត្តបំផុតមានថ្ងៃខ្លះសេឡារវល់រៀនសូត្ររហូតដល់ភ្លេចមើលម៉ោងដេកស្រាប់តែមានខ្យល់ត្រជាក់ម្យ៉ាងបក់មកកាត់មុខរបស់គាត់យឺតរួចសៀវភៅរបស់គាត់ក៏ត្រូវបានបិទដោយស្វ័យប្រវត្តិសេឡាដឹងភ្លាមថារចនាកំពុងតែរំលឹកឲ្យគាត់ទៅដេកហើយអ្វីដែលកាន់តែពិសេសជាងនេះទៅទៀតនោះគឺនៅពេលព្រឹកព្រលឹមដែលសេឡាត្រូវក្រោកពីគេងដើម្បីទៅប្រឡងប៉ុន្តែទូរស័ព្ទរបស់គាត់អស់ថ្មរំលោភម៉ោងរោស្រាប់តែមានសំឡេងខ្សឹបល្វើយមកក្បែរត្រចៀកថាសេឡាភ្លឺហើយប្រញាប់ក្រោកឡើងទៅរៀនសេឡាភ្ញាក់ឡើងទាំងញញឹមរួចនិយាយថាអរគុណច្រើនណាស់រចនាអ្នកជិតខាងនៅក្នុងអគារផ្ទះជួលទាំងមូលចាប់ផ្ដើមមានការងឿងឆ្ងល់ជាខ្លាំងពួកគេតែងតែលួចមើលសេឡាដើរចេញចូលបន្ទប់លេខ354ជារៀងរាល់ថ្ងៃដោយភាពរីករាយទឹកមុខស្រស់ថ្លានិងមានសុខភាពល្អខុសពីអ្នកដទៃដែលធ្លាប់តែរត់ចេញទាំងព្រលឹងចុងសក់ថ្ងៃមួយបុរសចំណាស់អ្នកមើលការខុសត្រូវអគារបានដាច់ចិត្តដើរមកសួរសេឡាដោយត្រង់ថាណែឡានាងឯងនៅបន្ទប់នឹងជិត2ខែហើយតើគ្មានជួបប្រទះរឿងរ៉ាវចម្លែកឬជួបខ្មោចស្រីនោះទេមែនទេសេឡាសើចឡើងក្អាកក្អាយរួចឆ្លើយតបទៅវិញដោយស្ងប់ស្ងាត់ថាជួបតាលោកតាដំបូងឡើយនាងលងខ្ញុំសាហាវណាស់ប៉ុន្តែឥឡូវពួកយើងបានក្លាយជាមិត្តល្អនឹងគ្នាហើយនាងជួយមើលថែបន្ទប់ឲ្យខ្ញុំជួយដាស់ខ្ញុំទៅរៀនចំណែកខ្ញុំជួយសែនបាយទឹកឲ្យនាងស្លូតបូតណាស់លោកតាលែងសាហាវដូចមុនទៀតហើយបុរសចំណាស់នោះឮហើយស្រឡាំងកាំងភ្នែកបើកធំហួសចិត្តរហូតនិយាយលែងចេញរួចក៏ប្រញាប់ដើរចេញទៅទាំងក្តីងឿងឆ្ងល់ចាប់ពីពេលនោះមករឿងរ៉ាវរបស់សេឡានិងបន្ទប់354បានក្លាយជាប្រធានបទដ៏ល្បីល្បាញប្រចាំភូមិមនុស្សម្នាលែងមានភាពភ័យខ្លាចចំពោះបន្ទប់នោះទៀតហើយប៉ុន្តែពួកគេបែរជាមានភាពកោតសរសើរចំពោះចិត្តសឿងនិងភាពវៃឆ្លាតរបស់សេឡាដែលអាចកែប្រែស្ថានភាពដ៏គួរឲ្យរន្ធត់ឲ្យទៅជាកន្លែងស្នាក់នៅដ៏មានសេចក្តីសុខនិងកំប្លែងហួសចិត្តបែបនេះទៅវិញរីឯសេឡាក៏បានបន្តការសិក្សារបស់ខ្លួនដោយជោគជ័យក្រោមការរស់នៅជុំគ្នាជាមួយព្រលឹងខ្មោចស្រីដ៏ស្មោះត្រង់នៅក្នុងបន្ទប់លេខ354នោះរហូតរៀងមក